ចរចាជញ្ជៀនទីមេត្រីបែបប៉ុនទៅនឹងក្រុមហ៊ុនផលិត smartphone ចិន OnePlus បានបញ្ជាក់ពីការប្រេចឆាតប្រកាសបង្ហាញ smartphone ចំនួនចុងក្រោយរបស់ខ្លួនពលគឺនឹងត្រូវធ្វើឡើងចំថ្ងៃគម្រប់ខួបរបស់ក្រុមហ៊ុនតែម្ដង ទីបំផុតក្រុមហ៊ុនផលិត smartphone ចិន OnePlus បានបញ្ជាក់ពីការប្រេចឆាតប្រកាសចេញកម្ពូល smartphone OnePlus 12ជាផ្លូវការហើយដែលត្រៀមប្រារព្ធឡើងនៅថ្ងៃទី4ខែធ្នូខាងមុខនេះខណៈព្រឹត្តិការណ៍នេះនឹងរៀបចំនៅក្នុងពិធី OPPO គម្រប់ខួប10ឆ្នាំរបស់ក្រុមហ៊ុនស្រាប់តែម្ដងនេះបើតាមការចេញផ្សាយរបស់ស្ថាប័នព័ត៌មាន GSM Arena នៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023 យោងតាមរបាយការណ៍គន្លងមកបានឲ្យដឹងថានៅក្នុងប្រតិការដោះធំប្រចាំឆ្នាំ2023របស់ក្រុមហ៊ុន One Plus ន <im ឹងមានប្រកបបង្ហាញនៅវត្ថុមាន smartphone OnePlus Ace 3ឬ OnePlus 12R ចំនួនថ្មីមកផងដែរ OnePlus 12ត្រូវបានក្រឹមពឹងថានឹងមានការធ្វើបច្ចុប្បន្នភាពរੂគរៀងក៏ដូចជាមុខងារច្រើនជាង model OnePlus 11ចំនួនមុនវាមានពីចម្ងាយអារម្មណ៍ថានឹងបំពាក់ទៅដោយបន្ទះឈីប Snapdragon 8 Gen 3របស់ក្រុមហ៊ុន Qualcomm នឹងមានអេក្រង់ទំហំ6.82អ៊ីញប្រភេទ LTPO OLED ជាមួយនឹងអត្រា refresh rate 120Hz ខណៈដែលទំហំ RAM នឹងបន្ថែមដល់ 24GB និងទំហំផ្ទុករហូតដល់ 1TB លបពីនេះតទៅទៀត OnePlus 12នឹងត្រូវបានបំពាក់ដោយថ្មពល 5400mAh ជាមួយនឹងការសាកថ្មលឿនរហូតដល់ 100W គរំលឹកដែលថាក្រុមហ៊ុន OnePlus <coughs> ត្រូវបានបង្កើតឡើងដោយលោក Karl Pei បច្ចុប្បន្នជានាយកប្រតិបត្តិប្រចាំក្រុមហ៊ុន Naasing និងលោក Pete Lou ឱ្យត្រូវបានបើកដំណើរការដោយឧស្សាហកម្មផលិត smartphone របស់ខ្លួនជាផ្លូវការនៅថ្ងៃទី16ខែធ្នូឆ្នាំ2013មកម្លេះ